អ្នកទាំងអស់គ្នាថ្ងៃនេះគឺ no intro no song no anything ថ្ងៃនេះមានវីដេអូមួយ yeah អ្នកទាំងអស់គ្នាដូចឃើញក្បាលវីដេអូមិនអញ្ចឹងចង់ដឹងវីដេអូ full video ទេតោះឥឡូវយើងចូលមើលទាំងអស់គ្នាថាតើវីដេអូវានឹងមិនដែរតោះអូខេឥឡូវចាំយើងចូលរួមទស្សនាទាំងអស់គ្នាយេដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងគឺនេះបងគាត់ដើរមិញណាគាត់ដើរជួបអូប៉ាតវៈហេតដើរមកសុំប្រភេទតិចអើមកបងមិញដួមិញមានអារម្មណ៍មិញដែរជាបងជាឈឺមែនបាទមិនធ្វើមិនតែបងមិញមិនធ្វើណាគូមិនតែបងមិនធ្វើបាទហ្នឹងហើយ